បងប្អូនទាំងអស់គ្នានេះគឺជាផ្ទះទុកចោលអត់មានអ្នកនៅទេគេរត់ចោលផ្ទះប្រហែលជា4-10 ឆ្នាំហើយកាលមុនមានប្រហែលជាបាទឥឡូវបងប្អូនមើលថ្ងៃនេះខ្ញុំមកតែឯងទេដោយសារថ្ងៃមុនហ្នឹងបងខ្ញុំគាត់មកធ្វើស្រែចិត្តហ្នឹងប្រហែលម៉ោងពេលល្ងាចម៉ោង5គាត់ចេះតែលឺគេណាគេប្រាជ្ញគ្នាគាត់ធ្វើស្រែនៅម្ដុំខាងនោះប្រហែលជា50 ម៉ែត្រពីហ្នឹងគាត់ថាមានគេលូនៅខាងហ្នឹងឯងលូនៅហ្នឹងគាត់ស្មានថាគេប្រាជ្ញគ្នាគេនៅហ្នឹងចឹងណាគាត់ឈឺយូអាចគាត់ឈឺបាត់ជើងអត់ហ៊ានមកបាត់ជើងទេលឺគេលូនៅហ្នឹងចឹងគាត់ក៏អត់បាត់ជើងទេចាំតែបាត់ជើងនៅផ្ទះដំបូងថាបាត់ជើងនៅព្រៃចឹងគាត់ខ្លាចមានមនុស្សនៅហ្នឹងក៏ហ៊ានបាត់ជើងហើយចៃដន្យអីមានអ៊ំម្នាក់ដើរមកគាត់សួរថាអ៊ំផ្ទះម្ដុំនេះមានអ្នកគេនៅអត់គាត់ថាអត់មានអ្នកនៅផងអញ្ចឹងគាត់ភ្ញាក់ខ្លួនព្រឺតហើយចរណាលូមួយថ្ងៃឯងប្រាច់គ្នាឡើងពេញហ្នឹងអញ្ចឹងគាត់ព្រឺសបល់រត់ទៅផ្ទះបាត់បងប្អូនមើលសភាពផ្ទះអត់មានអ្នកនៅទេទុកចោលតែប្រហែលផ្ទះហ្នឹងទេនេះ2ផ្ទះកាត់មកត្រង់ហ្នឹងវិញទៅកន្លែងនេះកាលមុនគឺមានភូមិគេធម្មតាមាន4-5ផ្ទះមានគ្រួសារគេនៅវិញឆ្ងាយជាងគេប្រហែល1 គីឡូគាត់ថានៅនេះសម្បូរដើមអំពិលបងប្អូនអរគ្នាដើមអំពិលច្រើនគេកាប់ទាំងអស់ហើយអញ្ចឹងទៅមាន4-5គ្រួសាររៀងជ្រៅជាងគេអញ្ចឹងក៏មានអ្នកស្លាប់ម្នាក់អញ្ចឹងកូនចៅគេរត់លេងនៅហ្នឹងគេទៅនៅកន្លែងដែលមានទីប្រជុំជនច្រើនអញ្ចឹងទៅនៅសល់ប្រហែលជា2-3គ្រួសារទៀតគេឃើញគេចេញអស់គេទៅដែរទៅអញ្ចឹងបងប្អូនមើលទិដ្ឋភាពផ្ទះនៅសល់តែ1-2ទេផ្ទះខ្លះរើចោលផ្ទះខ្លះធ្វើទៅហើយហ្នឹងទៅបាត់ទុកគ្រោងចាក់ទុកមានលក្ខណៈថាទុកផ្ទះចោលអញ្ចឹងបងប្អូនដឹងហើយថាក្នុងព្រៃកាលណាមានដើមអំពិលច្រើនយើងដឹងហើយពួកអមនុស្សពួកព្រាយអីគាត់ចូលចិត្តនៅដើមអំពិលមែនតើមកទៅដើមអំពិលណាធំដឹងហើយនឹងតែមានហើយតែបាត់ភូមិនេះកាលមុនភូមិគេសបាយគេអីសបោគេមកអីហ្នឹងបងប្អូនទៅពេលលែងមានអ្នកនៅយើងព្រឺសបល់សារខ្ញុំលើបងខ្ញុំនិយាយថ្ងៃមុននោះគាត់ថាមានអ្នកលូទៅពេលសួរគេទៅថាភូមិនោះមានមនុស្សនៅទេហើយគាត់ក៏រត់ទៅផ្ទះទៅហើយទៅម៉ោង5ទៅបងប្អូនម៉ោង5ល្ងាចណា